មាននឹងបន្តធ្លាក់ក្នុងគម្រិត២ខ្សោយទៅមុជចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី7ខែតុលាទូរទស្សន៍អន្តរជាតិកម្ពុជាអាចនឹងមានភ្លៀងធ្លាក់ក្នុងគម្រិត២ខ្សោយទៅមុជចាប់ពីថ្ងៃទី5រហូតដល់ថ្ងៃទី7ខែតុលានេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូណីយុំបានឲ្យដឹងនាព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2023នេះ ក្រសួងធនធានទឹកបានគូបញ្ជាក់យ៉ាងដូចនេះថាប្រព័ន្ធសំពីទីមមានអធិបតេយ្យខ្សោយដែលឲ្យកាត់ថា ITCC អស់ម្លាយលើជួរភ្នំដងរែក នៅកំពងរៀបភៀកអៃសានជាមួយនឹងខចូលមូសុងនីរដីខសោយចំណាយភូចទី14ឈ្មោះកុយនុយបានកំពងហោកាត់ភៀកខាងត្បូងកោះតៃវ៉ាន់មុននឹងរលីអអស់អធិបុលនៅពេលទៅដល់ភៀកខាងកើតកោះហុងកុងនៅថ្ងៃទី8ខែតុលាភូចនេះនឹងមានអធិបុលមកដល់លើកកម្ពុជានោះទេស្ថានភាពបែបនេះនឹងធ្វើឲ្យរដ្ឋធានីភ្នំពេញនិងបណ្ដាខេត្តនានាអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិត២ខសោយទៅមធ្យមជាមួយនឹងធុំហុំទឹកភ្លៀងធ្លាក់ក្របដប់លើផ្ទៃដី២40ទៅ 50%អាស្រ័យដោយបានជំរាបជូនខាងលើនេះសូមសាធិរណជនគឺដូចជាប្រិមត្តរបស់ SBM មេតាប្រងប្រញ្ញ័នចំពោះបាតុភូតដែលកើតឡើងចរយៈថាហេតុមួយនេះ